ខ្ញុំឃើញថាវ័យរបស់យើងកាន់តែចម្រើនលូតលាស់ទាំងអស់គ្នាឆ្ពោះទៅដល់លក្ខណៈមួយដែលយើងមានការព្រួយបារម្ភពីសុខភាពកាលពីយើងនៅវ័យក្មេងយើងមិនសូវចាប់អារម្មណ៍សុខភាពប៉ុន្មានទេដូច្នេះថ្ងៃនេះយើងបានឃើញនៅក្នុងបទគម្ពីរដែលព្រះបន្ទូលបានបើកសម្ដែងនៅក្នុងគម្ពីរលូកាបាទជំពូក1បាននិយាយថាកាលដើមដំបូងឡើយព្រះបានបង្កើតផ្ទៃមេឃនិងផែនដីនៅក្នុងគម្ពីរភាសាខ្មែរបើកណាយើងមើលពីការបកប្រែឃើញថាមានភាពមួយដែលធ្វើឲ្យយើងមិនសូវមានការចាប់អារម្មណ៍ប៉ុន្តែបើយើងមើលនៅក្នុងគម្ពីរភាសាអង់គ្លេសយើងមានការចាប់អារម្មណ៍យ៉ាងច្រើនពីព្រះព្រះបន្ទូលព្រះបាននិយាយថា In the beginning God created heavens and earth ដូច្នេះយើងឃើញថានៅក្នុងគម្ពីរភាសាអង់គ្លេសបាននិយាយពីឋានសួគ៌ដែលជាឋានដ៏វិសេសវិសាលដែលជាឋានមួយដែលមនុស្សមានគោលបំណងមានសេចក្តីប្រាថ្នាចង់ទៅនៅឋាននោះដល់តកណាការបកប្រែនិយាយពីផ្ទៃមេឃនិងផែនដីយើងហាក់ដូចជាមិនសូវមានការចាប់អារម្មណ៍ប៉ុន្មានទេប៉ុន្តែថ្ងៃនេះទោះបីជាការបកប្រែនិយាយថាជាផ្ទៃមេឃក៏ដោយខ្ញុំអោយបងប្អូនទាំងអស់គ្នាផ្ដោតទៅនឹងអ្វីដែលយើងអាចមើលឃើញគឺជារបស់ដែលនៅលើផែនដីនេះដូច្នេះអ្វីដែលនៅលើផែនដីនេះគឺព្រះម្ចាស់ទ្រង់ជាអ្នកបង្កើតអ្វីក្បិតតែយើងមិនអាចមើលព្រះអង្គម្ចាស់ឃើញក៏ដោយតែយើងឃើញពីរបស់ដែលទ្រង់បានបង្កើតទុកមានមកទល់ពេលបច្ចុប្បន្នសព្វថ្ងៃនេះហើយរហូតទៅដល់ពេលចុងកំណត់ដែលព្រះម្ចាស់ទ្រង់នឹងសម្រេចនូវផែនការរបស់ផងព្រះអង្គដូច្នេះបើយើងឮព្រះបន្ទូលនេះហើយយើងមានគំនិតហើយយើងគិតផ្ចង់ទៅចំពោះព្រះដែលព្រះអង្គជាអ្នកបង្កើតផែនដីគឺយើងអស្ចារ្យនៅក្នុងជីវិតហើយព្រះអង្គក៏ជាសេចក្តីអាកំបាំងនៃជីវិតនេះដែរដូច្នេះអ្វីដែលជាសេចក្តីអាកំបាំងបើយើងមិនចាប់អារម្មណ៍បើយើងមិនស្រាវជ្រាវបើយើងមិនស្វែងរកគឺយើងមិនអាចយល់បានទេដូច្នេះព្រះនៃយើងគឺអស្ចារ្យទ្រង់ជាសេចក្តីអាកំបាំងនៃជីវិតចឹងហើយបើយើងចង់ស្គាល់ចង់យល់ចង់ដឹងពីជីវិតយើងត្រូវតែស្វែងរកនៅក្នុងសេចក្តីអាកំបាំងដែលព្រះបានបង្កើតមកដោយព្រោះហេតុការណ៍នេះកើតឡើងគឺមនុស្សបានសម្លឹងមើលទៅឯធម្មជាតិរុក្ខជាតិក៏ធ្វើឲ្យចិត្តហាក់ដូចជារសាយមួយរយៈពេលដែលយើងឃើញធម្មជាតិស្រស់បំព្រងដុះឡើងតាមពូជនៅតាមជ្រោះជ្រលងភ្នំតាមដងអូរឬក៏ជ្រៀងសមុទ្រធ្វើឲ្យយើងរសាចិត្តបានមួយផ្លេតរួចក៏ជួបនៅបញ្ហាមកប៉ះថែមទៀតបើយើងមិនបានលឺព្រះបន្ទូលព្រះទល់តែសោះមនុស្សពិតជាខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីរោគដំណោះដោះស្រាយគ្រប់យ៉ាងធ្វើយ៉ាងណាឲ្យបានធូរស្បើយពីបញ្ហានេះតែបញ្ហាដ
ោះស្រាយមួយមានមួយកើតឡើងជាថ្មីទៀតអស់ពីមួយដល់មួយនៅក្នុងដំណើរជីវិតដែលយើងរស់នៅក្នុងលោកសព្វថ្ងៃនេះអ្នកដែលលឺព្រះបន្ទូលត្រូវមានការត្រិះរិះពិចារណាហើយសម្រេចចិត្តកុំឲ្យគ្រាន់តែលឺហើយបំភ្លេចចោលនោះមិនអាចជួយឲ្យយើងមានសេចក្តីដែលគប់ប្រសើរនៅក្នុងជីវិតឡើយបើយើងជឿចំពោះព្រះបើយើងលឺហើយយើងបំភ្លេចចោលនោះតើមានផ្លូវណាមានអ្វីដែលអាចជួយខ្ញុំឲ្យបានរួចផុតពីបញ្ហាដែលមកប៉ះនៅក្នុងដំណើរជីវិតតើខ្ញុំត្រូវធ្វើដូចម្តេចគម្ពីរម៉ាថាយចំពោះ7ខ8បាននិយាយថាត្បិតអស់អ្នកណាដែលសូមនោះរមែងបានអ្នកណាដែលរោគនោះរមែងឃើញហើយនឹងបើកឲ្យអ្នកណាដែលគោះដែរថ្ងៃនេះខ្ញុំសង្កត់ធ្ងន់ទៅក្នុងពាក្យថាអ្នកណាដែលរោគនោះរមែងឃើញបើពិតជាយើងចង់ស្គាល់ព្រះបើពិតជាយើងចង់ជួបជាមួយព្រះបើពិតជាចង់ឲ្យមានទំនាក់ទំនងជាមួយព្រះត្រូវតែរកព្រះអង្គពីព្រោះព្រះអង្គជាសេចក្តីអាកំបាំងនៃជីវិតថ្ងៃនេះខ្ញុំនឹងសួរតើបងប្អូនមានគំនិតស្វែងរកព្រះដែរឬទេតើរកដោយរបៀបណាក្នុងការស្វែងរកព្រះអង្គភាគច្រើនពេលដែលយើងឮព្រះបន្ទូលធ្វើឲ្យចិត្តយើងចង់ប៉ុន្តែយើងត្រូវតែរករបៀបដើម្បីឲ្យយើងបំពេញនៅអ្វីដែលយើងមានបំណងនោះបើយើងមិនស្គាល់របៀបទេគឺយើងមិនអាចរកព្រះអង្គឃើញឡើយនៅក្នុងលក្ខណៈនេះគឺមាន2យ៉ាងអ្នកដែលរកព្រះម្យ៉ាងរកព្រះដែរតែរកអត់ឃើញទេម្យ៉ាងទៀតរកព្រះគឺប្រកាសជានឹងបានជួបនឹងបានឃើញការរកព្រះគឺមិនមែនយើងរកទៅតាមចំណងដែលយើងចង់ឡើយអ្នកដែលរកព្រះតាមចំណងមិនអាចជួបព្រះអង្គទេឬក៏ទៅតាមការដែលយើងនឹកឃើញមិនអាចជួបព្រះអង្គឡើយគឺជាការរកដោយសេចក្តីត្រូវការជាចាំបាច់គឺខ្ញុំត្រូវការព្រះបើបងប្អូនត្រូវការព្រះបងប្អូននឹងរកព្រះឃើញតែបើរកព្រះដោយចំណង់នោះមិនអាចជួបឡើយព្រោះអ្វីពីព្រោះអ្នកខ្លះគ្រាន់តែនឹកចង់មកផ្លេតរួចទៅកណាយចេញពីព្រះអង្គអត់បន្តទេតែអ្នកដែលត្រូវការព្រះគឺអ្នកនោះបន្តក្នុងការស្វែងរកព្រះអង្គរហូតបានជួបជាមួយនឹងព្រះអង្គដែលព្រះអង្គម្ចាស់បានមានព្រះបន្ទូលថាអ្នកណាដែលរោគនោះរមែងឃើញគឺអ្នករោគដោយមានចិត្តត្រូវការព្រះអង្គចាំបាច់
ខ្ញុំត្រូវតែរកព្រះដើម្បីបំពេញនៅសេចក្តីដែលខ្ញុំត្រូវការនៅអ្វីដែលខ្ញុំមិនអាចយល់អ្វីដែលខ្ញុំមិនអាចធ្វើបានដែលព្រះម្ចាស់អាចជួយបានតើមានផ្លូវណាដែលជួយឲ្យខ្ញុំអាចរកឃើញបើខ្ញុំត្រូវការព្រះអង្គតើទៅផ្លូវណាសុភាសិតជំពូក8ខ17បានប្រាប់ផ្លូវឲ្យយើងអាចរកព្រះអង្គឃើញអញស្រឡាញ់ដល់អស់អ្នកណាដែលស្រឡាញ់អញហើយអស់អ្នកណាដែលស្វែងរកអញអស់ពីចិត្តនោះនឹងបានជួបការរកព្រះអង្គនេះទើបយើងដឹងជាពិតប្រាកដមិនមែនតាមការដែលយើងនឹកឃើញទេបងប្អូនហើយរកស្វែងរកអស់ពីចិត្តបងប្អូនដឹងហើយពីការអស់ពីចិត្តនេះមិនធម្មតាទេគឺបងប្អូនរកអស់ពីសមត្ថភាពរបស់ផងខ្លួនការរកអស់ពីចិត្តនេះព្រះម្ចាស់បានប្រៀបធៀបចំពោះអ្នកដែលរកប្រាក់តើយើងរកយ៉ាងដូចម្តេចគឺបងប្អូនខំប្រឹងប្រែងណាមែនទេបងប្អូនអត់ងងុយខំប្រឹងដើម្បីស្វែងរកប្រាក់គឺចំណាយពេលវេលាបើយើងអត់ចំណាយពេលវេលាទេគឺមិនអាចបានឡើយនៅក្នុងព្រះដូចគ្នាអ្នកដែលស្វែងរកព្រះម្ចាស់អស់ពីចិត្តគឺត្រូវតែមានឱកាសត្រូវតែមានពេលមានវេលាទើបយើងអាចរកព្រះឃើញបើបងប្អូនគិតតែនិយាយថាខ្ញុំចង់ស្វែងរកព្រះខ្ញុំស្រឡាញ់ព្រះខ្ញុំចង់ជួបព្រះអង្គអត់ចំណាយពេលជាមួយព្រះធ្វើដូចម្តេចឲ្យយើងបានជួបព្រះអង្គទោះបីជាព្រះបន្ទូលប្រាប់ពីសេចក្តីល្អល្អពីប្រពោពីការប្រោះលោះរបស់ផងព្រះអង្គក៏យើងអត់បានទទួលដែរពីព្រោះយើងមិនបានរកព្រះអង្គម្ចាស់អស់ពីចិត្តអត់បានជួបនឹងព្រះអង្គយើងអាចបានពោខ្លះដែលទឹកភ្លៀងនៅវាខ្ទៀនមកត្រូវយើងបានទទួលបាទតិចតួចពីព្រះអង្គពីព្រោះព្រះអង្គប្រទានមកគឺវាប៉ះទាំងអ្នកដែលមិនសូមអ្នកដែលសូមនឹងគឺបានទទួលចឹងហើយដែលយើងបាននឹងគឺមិនមានបានដោយការដែលយើងស្វែងរកអស់ពីចិត្តទេដូច្នេះបើបងប្អូនស្វែងរកអស់ពីចិត្តបានលើសពីអាសេចក្តីដែលប៉ះមកដល់យើងនោះពីព្រោះព្រះអង្គទ្រង់នឹងឲ្យយើងបានជួបពាក្យថាស្វែងរកព្រះអង្គម្ចាស់អស់ពីចិត្តនោះនឹងបានជួបគឺមានន័យថាបងប្អូននឹងមានទំនាក់ទំនងជាមួយព្រះសួរខ្លួនយើងថាពេលដែលខ្ញុំជឿព្រះអង្គពេលដែលខ្ញុំមកថ្វាយបង្គំព្រះអង្គពេលដែលខ្ញុំអធិដ្ឋានតើខ្ញុំមានទំនាក់ទំនងជាមួយនឹងព្រះដែរទេឬអីឬមួយក៏ខ្ញុំគ្រាន់តែមកឮឮហើយខ្ញុំអត់មានការប៉ះពាល់ពីព្រះអង្គតើទេសោះដូច្នោះការដែលយើងស្វែងរកព្រះអង្គម្ចាស់អស់ពីចិត្តយើងនឹងបានជួបតាមព្រះបន្ទូលបានបើកសម្ដែងឲ្យយើងដឹងថាយើងនឹងមានទំនាក់ទំនងជាមួយព្រះបងប្អូននឹងចេះនិយាយទៅរកព្រះបងប្អូនចេះសួរព្រះអង្គបងប្អូនចេះសាសងជាមួយនឹងព្រះបងប្អូនមានការប្រកបជាមួយនឹងព្រះអង្គនៅក្នុងផ្នែកព្រលឹងវិញ្ញាណក្នុងការអធិដ្ឋានក្តីក្នុងការមើលព្រះបន្ទូលក្តីក្នុងការច្រៀងសរសើរតម្កើងដល់ព្រះអង្គក្តីគឺបងប្អូនមានទំនាក់ទំនងជាមួយព្រះចឹងហើយបានជាពេលបងប្អូនច្រៀងសរសើរតម្កើងព្រះបងប្អូនមានការប៉ះពាល់នៅក្នុងចិត្តធ្វើឲ្យចិត្តបងប្អូនញាប់ញ័រជួនកាលបងប្អូនស្រក់ទឹកភ្នែកដោយអត់ដឹងខ្លួនដោយសារការប៉ះពាល់ពីព្រះអង្គតាមពាក្យតាមព្រះបន្ទូលដែលមាននៅក្នុងបទចម្រៀងសរសើរតម្កើងចំពោះព្រះ
ជាសេចក្តីមួយដែលព្រះម្ចាស់ឲ្យយើងដឹងបើយើងបានជួបជាមួយនឹងព្រះបងប្អូនប្រកាសជានិយាយទៅរកព្រះអង្គបងប្អូនមិនពិបាកនិយាយឲ្យគេឮទេគឺនិយាយនៅក្នុងចិត្តជាមួយនឹងព្រះវិញ្ញាណថ្លែងទៅរកព្រះម្ចាស់ដែលស្គាល់ពីការប៉ះពាល់នៅក្នុងវត្តមានដែលព្រះបានមកជួបជាមួយនឹងរះទ្រង់ការស្វែងរកព្រះម្ចាស់ដែលមិនមែនតាមបំណងចិត្តរបស់យើងចង់នោះគឺជាការដែលបដិញ្ញាតាំងចិត្តការដែលបងប្អូនឆ្លៀតឱកាសរកឱកាសអ្នកដែលរកព្រះអង្គឃើញគឺជាអ្នកដែលឆ្លៀតឱកាសអ្នកដែលរកឱកាសឲ្យមានពេលជាមួយនឹងព្រះព្រះជាមុនអ្វីអ្វីទាំងអស់គឺនៅក្រោយបងប្អូនរកព្រះជាមុនបងប្អូននឹងបានជួបចំពោះព្រះអង្គគិតដល់ព្រះជានិច្ចគិតដល់ព្រះម្ចាស់គ្រប់ពេលដែលយើងភាកដឹងខ្លួនឡើងគឺនឹកដល់ព្រះអង្គតើជាអ្វីគឺជាព្រះបន្ទូលព្រះព្រះបន្ទូលព្រះគឺសំខាន់នៅពេលដែលបងប្អូនស្ដាប់នៅពេលដែលបងប្អូនមើលនៅពេលដែលបងប្អូនរៀនសួរខ្លួនយើងថាតើខ្ញុំយល់បានពិតប្រាកដត្រឹមត្រូវដែរឬទេតើព្រះបន្ទូលសំខាន់ដល់ជីវិតខ្ញុំកម្រិតណាដែរពេលបានគិតហើយពិចារណានៅក្នុងការអ្វីដែលយើងបានឮនៅក្នុងព្រះបន្ទូលព្រះគឺមានប្រយោជន៍ធំណាស់ដែលយើងពុំបានចាប់អារម្មណ៍ភាគច្រើនបងប្អូនដែលមើលព្រះបន្ទូលដែលអានព្រះបន្ទូលគិតថាជាការធម្មតាហាក់ដូចជាគ្មានអ្វីប្លែកខុសពីអ្វីៗដែលមាននៅលើโลกនេះមិនអញ្ចឹងទេបងប្អូនហើយដោយសារយើងមិនបានត្រិះរិះពិចារណាដោយសារយើងមិនបានជួបនៅព្រះបន្ទូលចំកន្លែងដែលព្រះអង្គបានបើកសម្ដែងឡើងសុភាសិតជំពូក8ខ12បាននិយាយថាអញនេះជាទូប្រាជ្ញាអញយកគំនិតវាងវៃទុកជាលំនៅរបស់អញក៏មានចំណេះចេះគិតពិចារណាសំខាន់ណាស់បងប្អូនហើយព្រះបន្ទូលព្រះព្រះអង្គប្រាប់ថាអញជាទូប្រាជ្ញាព្រះអង្គមិនមែនគ្រាន់តែប្រាជ្ញាធម្មតាធម្មតាទេទូប្រាជ្ញាសំខាន់ពិសេសលើប្រាជ្ញាទាំងអស់ដែលមាននៅក្នុងលោកនេះប្រាជ្ញាព្រះគឺជាប្រាជ្ញាដ៏ពិសេសជាគំនិតវាងវៃរបស់ព្រះហើយក៏ជាចំណេះដែលធ្វើឲ្យចេះគិតពិចារណាល្អអាក្រក់សខ្មៅខុសត្រូវស្រឡាញ់ស្អប់គឺឲ្យយើងចេះវេកញែកដាច់អត់ឲ្យនៅលីឡំជាមួយនឹងគ្នាទេបងប្អូនឃើញសេចក្តីដែលពិតដែលត្រឹមត្រូវដែលល្អដែលអាក្រក់ដែលថ្លៃឬក៏ថោកគឺយើងស្គាល់យ៉ាងជាក់ច្បាស់ដោយសារព្រះបន្ទូលព្រះ
ាទូប្រាជ្ញាសម្រាប់ជួយដល់គំនិតនៃមនុស្សឲ្យអាចចេះថ្លឹងថ្លែងព្រះជាទូប្រាជ្ញាប្រាជ្ញានេះគឺជាប្រាជ្ញាដែលត្រឹមត្រូវឲ្យសុចរិតមិនមែនប្រាជ្ញាខាងសេចក្តីអាក្រក់ទេប្រាជ្ញាព្រះគឺជាប្រាជ្ញាដែលត្រឹមត្រូវឲ្យសុចរិតពេលនោះហើយដែលយើងបានទទួលនូវចំណេះចេះដោះស្រាយនៅក្នុងដំណើរជីវិតបងប្អូនឆ្កល់ពីជីវិតខ្លួនយើងចាប់តាំងពីពេលដែលយើងស្គាល់ព្រះអង្គមកទល់ពេលនេះបងប្អូនបានចម្រើនប្រាជ្ញាយ៉ាងច្រើនចេះដោះស្រាយនៅក្នុងគ្រួសារចេះមើលថែទាំកូនចៅចេះជួយដល់អ្នកដទៃគឺជាប្រាជ្ញាដែលមកពីព្រះប្រាជ្ញាដែលល្អហើយត្រឹមត្រូវសុចរិតហើយប្រាជ្ញាទាំងអស់នេះអាចថិតថេរនៅជាមួយនឹងបងប្អូនដោយព្រោះបងប្អូននៅតែគោរពហើយកោតខ្លាចដល់ព្រះអង្គនៅពេលដែលយើងចេះគោរពហើយកោតខ្លាចដល់ព្រះអង្គប្រាជ្ញានេះនឹងនៅជាមួយនឹងយើងរហូតតែបើយើងមិនព្រមគោរពកោតខ្លាចដល់ព្រះអង្គយើងបែរទៅជាមានអំនួតប្រាជ្ញានេះនឹងចាក់ចេញពីយើងដែរដូច្នេះអ្វីដែលនៅក្នុងព្រះគឺជាសេចក្តីដែលយើងបន្តជាមួយព្រះអង្គម្ចាស់រាល់ថ្ងៃទើបភាពចម្រើនលូតលាស់មាននៅក្នុងចិត្តគំនិតនិងវិញ្ញាណនិងរូបរាងកាយរបស់យើងបានទទួលការគ្រប់គ្រងពីព្រះអង្គម្ចាស់បទគម្ពីរបានបញ្ជាក់ឲ្យបានសម្ដែងទៀតថាឯការកោតខ្លាចដល់ព្រះយេហូវ៉ានោះឈ្មោះថាស្អប់ដល់សេចក្តីអាក្រក់សំខាន់មែនទែននៅក្នុងបទគម្ពីរនេះធ្វើឲ្យខ្ញុំមានការកន្ត្រាក់អារម្មណ៍ហើយខ្ញុំត្រេះរិះពិចារណាចំពោះបងប្អូនដែលជឿព្រះខ្ញុំអត់និយាយនេះអត់ជឿទេមេរៀននេះខ្ញុំចង់ប្រាប់ដល់អ្នកដែលជឿព្រះជាពិសេសចំពោះ8ខ13ខ្ញុំយកកន្លែងនេះដែលជាគោលសំខាន់ឯការកោតខ្លាចដល់ព្រះយេហូវ៉ានោះឈ្មោះថាស្អប់ដល់សេចក្តីអាក្រក់នៅពេលដែលយើងនិយាយថាខ្ញុំកោតខ្លាចព្រះប៉ុន្តែបើយើងនៅបន្តសេចក្តីអាក្រក់ពាក្យថាកោតខ្លាចព្រះនោះគឺឥតន័យសម្រាប់ជីវិតយើងគឺប្រកាសណាគឺយើងទៅជាអ្នកដែលទទួលទោសហើយមានទោសដោយព្រោះការដែលយើងមិនយល់នៅក្នុងពាក្យដែលយើងបាននិយាយពីព្រោះបើយើងពិតជាអ្នកកោតខ្លាចព្រះគឺយើងមិនធ្វើការអាក្រក់ឡើយយើងនឹងស្អប់សេចក្តីអាក្រក់ដូចជាព្រះអង្គដែរជាគោលសំខាន់ដូច្នោះអ្វីដែលយើងនិយាយត្រូវឲ្យយល់បើកណាយើងនិយាយអត់យល់យើងនឹងមានគ្រោះថ្នាក់នៅក្នុងសេចក្តីជំនឿដូច្នោះបានជាការដែលយើងរៀនព្រះបន្ទូលគឺជាការដែលយើងអាចចាប់បានយល់បានក្នុងភាពត្រឹមត្រូវដើម្បីរក្សាឲ្យយើងរួចផុតពីសេចក្តីដែល
មិនគប់ដល់បរាជ័យនៃព្រះដែលយើងធ្វើទៅធ្វើឲ្យព្រះអម្ចាស់ទ្រង់ព្រួយព្រះទ័យអ្នកដែលកោតខ្លាចព្រះគឺធ្វើអ្វីៗរក្សាដើម្បីឲ្យព្រះទ្រង់សពព្រះហត្ថ័យក្រៃលុះធ្វើទៅព្រះអង្គទ្រង់មិនសពព្រះហត្ថ័យហើយនេះព្រះបន្ទូលបានបើកសម្ដែងឲ្យយើងដឹងថាការកោតខ្លាចនេះគឺយើងស្អប់សេចក្តីអាក្រក់ត្រូវតែជំរុះចេញពីក្នុងជីវិតដែលយើងរស់នៅលើលោកនេះរៀនធ្វើល្អជៀសចេញនូវអ្វីៗដែលព្រះទ្រង់ហាមការកោតខ្លាចគឺជាការដែលយើងជៀសចេញពីអ្វីៗដែលព្រះអង្គទ្រង់ហាមកុំចង់សាកល្បងកុំចង់លោមើលជាមួយនឹងអ្វីដែលព្រះទ្រង់ហាមជួនកាលយើងអាចមានសេចក្តីសុខសប្បាយមួយផ្លេតប៉ុន្តែនឹងត្រូវទទួលរងទុក្ខធ្ងន់ហួសប្រមាណដោយព្រោះការដែលយើងល្មើសជាមួយនឹងបម្រាមរបស់ព្រះថ្ងៃនេះខ្ញុំឲ្យបងប្អូនពិចារណាទាំងអស់គ្នាមនុស្សគ្រប់រូបមានបញ្ហាតែបញ្ហានៅក្នុងលោកសពថ្ងៃនេះគឺជាបញ្ហានៅក្នុងភាពបណ្ដោះអាសន្នខ្ញុំនិយាយម្ដងទៀតមនុស្សលោកគឺជួបនៅបញ្ហានៅលើលោកសប្ដាហ៍នេះប៉ុន្តែបញ្ហានេះជាបញ្ហាបណ្ដោះអាសន្នបានសេចក្ដីថានៅក្នុងមួយរយៈពេលខ្លីនឹងត្របាត់ប៉ុន្តែបញ្ហាដែលធំលើសជាងនេះនោះនឹងនៅអស់កលជានិច្ចបារោគព្រះមិនឃើញយើងគិតស្មានថាបញ្ហាសពថ្ងៃនេះខ្ញុំទ្រាំមិនបានទេខ្ញុំលំបាកណាស់ខ្ញុំក្រំគ្រាចិត្តណាស់ខ្ញុំខឹងចិត្តណាស់បណ្ដោះអាសន្នទេបងប្អូនហើយបញ្ហាដែលធំលើសជាងនេះគឺភាពអស់កលចំពោះអ្នកណាដែលរោគព្រះមិនឃើញដែលស្វែងរោគព្រះដែលអត់ជួបព្រះមកព្រះវិហារនឹងគេដែរអត់ស្គាល់ព្រះថ្វាយអង្គមព្រះដែរអត់ស្គាល់ព្រះអត់ដឹងថាព្រះញ៉ាំងយ៉ាងដូចម្ដេចទើបប្រឆាំងនឹងព្រះអង្គនិយាយប្រាប់គេខ្ញុំកល់ខ្លាចព្រះដែរតែខ្ញុំនៅប្រព្រឹត្តអាក្រក់ខ្ញុំមិនអាចលះបង់អំពើបាបបានទេព្រោះខ្ញុំកើតមកមានបាបខ្ញុំមិនអាចឈប់កុហកបានទេពីព្រោះខ្ញុំមានកុហកកើតសេចក្ដីកុហកនេះតាំងពីកំណើតមកបងប្អូនហើយនេះហើយដែលជាបញ្ហាដែលធំដែលយើងគូតែខ្វល់ខ្វាយបញ្ហានេះនឹងនាំយើងទៅដល់ភាពអស់កលបើយើងរោគព្រះមិនឃើញធន់ធូរមែនទេដូច្នេះការដែលយើងស្វែងរោគព្រះគឺសូមបងប្អូនរោគឲ្យឃើញការរោគឲ្យឃើញនេះគឺជាអ្វីទំនាក់ទំនងនៅក្នុងព្រះបន្ទូលព្រះដែលយើងយល់យ៉ាងជាក់ច្បាស់នៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គគឺជាការដែលយើងមានឱកាសអតិថានមានឱកាសរៀនព្រះបន្ទូលមានឱកាសសរសើរដំណើរព្រះអង្គជួបជាមួយបងប្អូនពួកជំនុំលូតលាស់នៅក្នុងសេចក្តីជំនឿនោះគឺបងប្អូននឹងបានរួចពីសេចក្តីដែលត្រូវឲ្យយើងមានបញ្ហាដ៏ធំដែលនាំឲ្យជីវិតយើងធ្លាក់ឆ្ពោះទៅដល់ភាពអស់កលដែលយើងស្គាល់ព្រះមិនច្បាស់
ដែលយើងរកព្រះមិនឃើញមនុស្សជាច្រើនបានពន្យាពេលពន្យាពេលរហូតដល់ហួសពេលនោះហើយដែលគួរឲ្យសោកស្ដាយមិនព្រមទទួលព្រះគិតឃើញថាខ្ញុំមិនទាន់ចាស់ទេខ្ញុំឮអ្នកខ្លះបាននិយាយដូច្នោះពេលណាដែលយើងនិយាយព្រះបន្ទូលប្រាប់ទៅថាព្រះបន្ទូលនឹងបានថាចាស់ចាស់ទេក្មេងៗមិនទាន់ដល់ពេលទេបងប្អូនហើយអ្នកដូចចេះតែបណ្ដោយពេលរហូតដល់ហួសពេលពីព្រោះអត់ដឹងថាជីវិតនេះគឺគ្មានពេលដែលយើងត្រូវដឹងថាចាស់ឬក្មេងដែលត្រូវចាកចេញពីលោកីយ៍នេះទេគឺការចាកចេញពីលោកីយ៍នេះគឺគ្រប់ឋានៈគ្រប់អាយុចឹងហើយបានជាព្រះម្ចាស់កន្ត្រាក់អារម្មណ៍យើងសេចក្តីសង្គ្រោះគឺថ្ងៃនេះដែលគួរឲ្យយើងចាប់អារម្មណ៍ជាមួយនឹងបញ្ហាដែលយើងប្រឈមសពថ្ងៃនេះបងប្អូនអាចតទល់បានប៉ុន្តែបញ្ហាមួយដែលធំជាងនេះតើយើងធ្វើដូចម្តេចត្រូវតែរកព្រះឲ្យឃើញស្វែងរកព្រះអស់ពីចិត្តដើម្បីឲ្យព្រះម្ចាស់អាចជួយខ្ញុំបានអរគុណដល់ព្រះអង្គនៅពេលដែលយើងបានវិលត្រឡប់មករកព្រះម្ចាស់ទាន់ពេលជាការមួយដែលធ្វើឲ្យយើងមានភាពកក់ក្ដៅមានសេចក្តីអំណរមានភាពរឹងមាំក្នុងសេចក្តីជំនឿព្រះអង្គម្ចាស់បានទុកពេលឲ្យមនុស្សគោះបងប្អូនចាំទេព្រះអង្គនឹងបើកដល់អ្នកណាដែលគោះបើយើងពន្យាពេលយូរហើយត្រូវវិលត្រឡប់មករកព្រះអង្គម្ចាស់វិញគោះព្រះអង្គម្ចាស់នឹងបើកឲ្យតែបើយើងមិនព្រមគោះទេគឺយើងមិនអាចជួបព្រះអង្គឡើយបើបងប្អូនមិនសូមទេក៏មិនបានដែរដូច្នេះបទកូពីនេះគឺកន្ត្រាក់អារម្មណ៍ធ្វើឲ្យយើងមានការចាប់អារម្មណ៍ជាមួយនឹងព្រះបន្ទូលដែលបានបើកសម្ដែងឡើងសូមនឹងបានឲ្យដល់អ្នកបងប្អូនសូមចំពោះព្រះនឹងបានឲ្យមនុស្សមើលព្រះមិនឃើញតែភ្នែកយើងមើលឃើញស្នាព្រះហស្តព្រះអង្គដែលព្រះម្ចាស់បានបង្កើតគ្រប់របស់សពសារពើដើម្បីឲ្យយើងចេះគិតពិចារណាពីរបស់ទាំងអស់នោះដែលមាននៅលើផែនដីសពថ្ងៃនេះមាននៅលើផ្ទៃមេឃព្រះម្ចាស់បានតាំងស្នាព្រះហស្តព្រះអង្គនៅលើផ្ទៃមេឃនៅលើផែនដីនិងនៅក្នុងទឹកក្នុងសមុទ្រមានទាំងបក្សាបក្សីសត្វចតុបាតសត្វព្រៃយើងមើលឃើញថាអស់ចាមែនទែនតើអ្នកណាធ្វើការទាំងអស់នេះបានអ្នកប្រាជ្ញមិនហ៊ានអួតថាខ្លួនធ្វើការទាំងអស់នេះឡើយតែព្រះទ្រង់អះអាងថាព្រះអង្គជាអ្នកបង្កើតរបស់ទាំងអស់បើអញ្ចឹងព្រះនៃយើងគឺអស់ចាមែនទែនហើយពេញដោយអំណាចព្រះចេស្តាអ្វីដែលព្រះម្ចាស់ទ្រង់បង្ហាត់បង្រៀនដល់យើងពីព្រោះព្រះម្ចាស់ជ្រាបពីជីវិតដែលជួបនៅបញ្ហាតែបញ្ហាសពថ្ងៃនេះជាបញ្ហាបណ្ដោះអាសន្នកុំអោយយើងធ្លោធ្លាក់ទៅដល់បញ្ហាដល់ធំជាងនេះដែលចំពោះទៅភាពអកលត្រូវតែរកព្រះម្ចាស់ឲ្យឃើញ
មុនពេលយើងចាកចេញពីលោកីយ៍នេះសូមប្រោសម្ចាស់ប្រទានពរ